មហារីកដកកើតឡើងដោយសារកត្តាអីខ្លះដែរទី1យើងអាចថាជាកត្តាដំណរពូជបានន័យថាចំនួនមុនមកគាត់ដល់នៅជែនជាការកំណត់លក្ខណៈរបស់អ្នកជំងឺមួយនោះមកដល់ចំនួនក្រោយគាត់ទៀតទៅអញ្ចឹងគាត់អាចប្រឈមមុខជាមួយនឹងការកើតនៅជំងឺមហារីកសូដោនណាគាត់មានរដូវនៅវ័យក្មេងពេកអាយុតិចជាង12ឆ្នាំមិញយើងថាមានរដូវនៅវ័យក្មេងពេកមួយទៀតនោះគឺអស់រដូវនៅវ័យចាស់ពេកបានន័យថាខអស់រដូវពេកកត្តាដែលគាត់លើសទម្ងន់គាត់ប្រើថ្នាំអុកម៉ូនដើម្បីហេតុផលណាមួយក្រោយពេលដែលគាត់អស់រដូវហើយគាត់ប្រើថ្នាំអុកម៉ូននឹងយូរអង្វែងទៅមានរដូវនៅក្មេងពេកអាយុក្រោម12ឆ្នាំហេតុអ្វីបានជាបណ្ដាលឲ្យទៅមានជាកោទៅជាជំងឺមហារីកសូដោបាទនេះគឺដោយសារតែកាលណាមានក្មេងពេកបានន័យថាខ្លួនយើងហ្នឹងគឺភាពចាស់ទុំភាពដោយថាការរៀបចំខ្លួនសម្រាប់ឲ្យមានរដូវភាពពេញវ័យហ្នឹងវាលឿនឆាប់ពេកអញ្ចឹងធ្វើឲ្យរំរាយបំរួលនៅក្នុងខ្លួនយើងហ្នឹងវាមានការខុសផ្លាច់ពីធម្មតាបាទនេះធ្វើឲ្យកោសិកាហ្នឹងបំប្រែខ្លួនទៅជាកោសិកាមិនធម្មតាដែលយើងសម្ដៅថាលើសាច់កាចឬក៏សាច់ហារិកហ្នឹងឯងការកត់សម្គាល់នោះគឺជាទូទៅគាត់ត្រូវតែស្ទាបប៉ះដុំមួយប៉ះទៅគាត់មានការសង្ស័យគាត់ក៏ទៅជួបគ្រូពេទ្យហ្នឹងគឺជាដំណើរដំបូងដែលអាចធ្វើឲ្យគាត់ហ្នឹងចាប់អារម្មណ៍ដឹងឬក៏ទទួលព័ត៌មានខ្លួនឯងដឹងថាអូខ្លួនដូចជាមានដុំអីផ្លែកហើយគាត់ទៅជួបគ្រូពេទ្យទៅហ្នឹងគឺជាដំបូងអញ្ចឹងគាត់ស្ទាបទៅគឺមាន4តំបន់ដែលគាត់ត្រូវស្ទាបទាំងអស់មាន5នៅកណ្ដាលមួយទៀតគឺលើខាងឆ្វេងលើខាងស្ដាំក្រោមខាងស្ដាំក្រោមខាងឆ្វេងហើយនឹងចំណុចកណ្ដាលនៃក្បាលដោះក្បាលសុដន់មកគាត់អញ្ចឹងគាត់ស្ទាបទៅក្នុងករណីដែលគាត់ស្ទាបសង្ស័យថាអូថាមានដុំអីមួយអញ្ចឹងគឺគាត់អាចនឹងទៅជួបលោកគ្រូពេទ្យដើម្បីធ្វើការវិភាគឬក៏ប្រឹក្សាតាក់ទងជាមួយនឹងដុំរបស់គាត់អាហ្នឹងគឺអាចធ្វើឲ្យគាត់ដឹងមុនពីជំងឺនៅដំណាក់កាលដំបូងឬក៏ដំណាក់កាលដែលវាអត់ទាន់កើតទៅជាជំងឺមហារីកបើយើងនិយាយពីដុំត្រូវចែកជាពីរសំខាន់ដែលយើងនិយមនិយាយនោះគឺដុំស្លូតហើយនឹងដុំកាចនៅស្រុកយើងប្រជាជនយើងពេលយើងនិយាយទៅគាត់អាចស្ដាប់បានណាដុំស្លូតគឺសំដៅទៅលើដុំគីឬក៏ដុំខ្លាញ់ឬក៏ដុំទឹកអញ្ចឹងនេះគឺជាដុំស្លូតតែផ្ទុយទៅវិញដុំកាចគឺសំដៅទៅលើដុំសាច់មហារីកឯងដែលថាដុំកាចហ្នឹងឯងបាទអញ្ចឹងស្ត្រីភាគច្រើនគាត់អាចនឹងមានដុំក៏ប៉ុន្តែដុំនោះអាចជាដុំស្លូតហើយក៏អាចជាដុំកាចដែរអញ្ចឹងមានតែលោកគ្រូពេទ្យទេដែលអាចជួយវែកញែកឲ្យគាត់ស្ដាប់បានថាតើដុំនេះគឺជាដុំស្លូតឬក៏ដុំនេះគឺជាដុំកាចក្នុងផ្នែករបស់យើងច្រើនទទួលបានអ្នកជំងឺដែលមានមហារីកសូដោនហ្នឹងនៅវ័យចន្លោះពី35ឆ្នាំទៅ55ឆ្នាំដែលយើងសង្កេតមើលក៏ប៉ុន្តែក្នុងនោះមានករណីកម្រខ្លះដែរមានអាយុក្រោម30ឆ្នាំក៏យើងទទួលធ្លាប់ទទួលបានដែរការកត់សម្គាល់អំពីរោគសញ្ញានៃមហារីកសូដោនដូចជាមានដុំគីសនៅលើនៅក្នុងសូដោនអីអញ្ចឹងហើយគាត់ទៅជួបគ្រូពេទ្យអាចជួយគាត់ព្យាបាលជាដែរឬទេឬមួយក៏គាត់ណាដើម្បីពិនិត្យឲ្យដឹងថាមហារីកឬមិនមហារីកបាទជាការពិតការព្យាបាលជំងឺមហារីកអាចព្យាបាលឲ្យជាក៏ប៉ុន្តែពាក្យថាជារបស់ជំងឺមហារីកវាអាស្រ័យទៅលើដំណាក់កាលព្រោះថាជំងឺមហារីកមាន4ដំណាក់កាលដំណាក់កាលទី1ទី2និងទី3នោះគឺជំងឺនឹងអត់ទាន់មានការរីករាលដាលទៅនៅសរីរាង្គផ្សេងទៀតទេដោយឡែកដំណាក់កាលទី4មានន័យថាគាត់មានការរីករាលដាលទៅដល់សរីរាង្គផ្សេងទៀតហើយឧទាហរណ៍ថាសុដន់មកគាត់ទាំងឆ្វេងក៏ដោយស្ដាំក៏ដោយអាចនឹងមានការរីករាលដាលទៅនៅផ្នែកខាងសួតឬក៏ឆ្អឹងសន្ទះទ្រូងដែលនៅខាងក្រោយសុដន់ហ្នឹងពេលហ្នឹងគឺគាត់នៅដំណាក់កាលទី4ណាអញ្ចឹងបើសិនជាគាត់ជួយមកដំណាក់កាលទី1ច្បាស់ណាស់ថាគ្រូពេទ្យអាចនឹងជួយគាត់ឲ្យជាបានជាសះពីជំងឺហ្នឹងផ្ទុយទៅវិញមកគាត់ជួយមកនៅដំណាក់កាលទី4គឺគ្រូពេទ្យពិបាកក្នុងការជួយគាត់ឲ្យជាពេលហ្នឹងបានបាទការព្យាបាលជំងឺមហារីកដោះនៅមហារីកសូដន់នៅក្នុងដំណាក់កាលដំបូងហ្នឹងអាចធ្វើបានតាមរយៈវិធីយ៉ាងដូចនេះដែរបាទដោយសារតែនៅដំណាក់កាលដំបូងដុំហ្នឹងមានស្ថានភាពតូចដុំហ្នឹងអត់ទាន់មានការរីករាលដាលទៅសរីរាង្គណាផ្សេងទៀតទេគឺយើងអាចធ្វើការព្យាបាលបានសពគ្រប់បែបយ៉ាងដែលនៅប្រទេសផ្សេងៗទៀតគេអាចធ្វើបានគឺយើងអាចធ្វើបានដែរឧទាហរណ៍ថាការព្យាបាលនោះមានការវះកាត់មានការព្យាបាលដោយការចាក់ថ្នាំគីមីមានការព្យាបាលដោយការបញ្ចាំងកាំរស្មីមាននឹងមានការព្យាបាលដោយការប្រើប្រាស់ថ្នាំអុកម៉ូនបាទឬក៏អាចមានដល់ទី5ទៀតនោះគេហៅថាថ្នាំជាភាសាបច្ចេកទេសភាសាអង់គ្លេសគេហៅថា targeted therapy គឺហ្នឹងក៏ដើរតួសំខាន់មួយទៀតសម្រាប់ការព្យាបាលដែរអញ្ចឹងនៅដំណាក់កាលទី1នេះគឺគាត់អាចទទួលបានការព្យាបាលច្រើនបែបច្រើនយ៉ាងដែលការព្យាបាលទាំងអស់នោះមានដំណាក់កាលពីមួយផ្នែកទៅមួយផ្នែកពីមួយផ្នែកទៅមួយផ្នែករហូតដល់ចប់សពគ្រប់បែបយ៉ាងហ្នឹងឯងដោយឡែកការព្យាបាលសម្រាប់អ្នកដែលមានដុំសាច់ធំទៅហើយឬក៏ដុំសាច់ដែលមានការជ្រៀតទៅដល់សរីរាង្គផ្សេងៗទៀតទៅហើយនោះគឺការព្យាបាលរបស់គាត់ហាក់បីដូចជាមានដែនកំណត់មិនដូច
អ្នកដែលមានដំណាក់កាលដំបូងទី1ឬក៏ទី2នោះទេឧទាហរណ៍ជាក់ស្ដែងដោយការវាកាត់គឺយើងពិតជាអាចធ្វើកើតទេនៅដំណាក់កាលទី4នោះដោយសារតែយើងមិនអាចកាត់ដុំមួយដែលមាននៅសុដនរបស់ស្ត្រីនោះហើយយើងទៅកាត់ដុំផ្សេងទៀតនៅសួតឬក៏នៅថ្លើមទៀតនោះយើងអត់អាចធ្វើកើតទេអញ្ចឹងការព្យាបាលសម្រាប់អ្នកដំណាក់កាលទី4គឺគាត់ហាក់បីដូចជាមានឱកាសនោះវាតិចតួចណាបាទសឹងតែមិនអាចធ្វើកើតទេបាទស្ថានភាពនៃជំងឺមហារីកនៅពេលដែលយើងនិយាយដល់មហារីកវារុចរាលដាលវាបណ្ដាលឲ្យអ្នកជំងឺគាត់មានបញ្ហាប្រឈមអីខ្លះគាត់ឈឺចាប់គាត់លំបាកយ៉ាងដូចនេះដែរបាទជាការពិតការដែលគាត់អញ្ជើញមកជួបលោកគ្រូប៉ែតនៅដំណាក់កាលមួយដែលជាដំណាក់កាលរុចរាលដាលឬក៏ដំណាក់កាលទី4ឬក៏យើងអាចនិយាយបានមួយទៀតថាជាដំណាក់កាលចុងក្រោយនោះគឺផលលំបាកមានច្រើនណាឧទាហរណ៍ក្នុងករណីដុំនឹងធំហើយវាទៅជាដំបៅដុំនឹងអាចនឹងហូរឈាមដុំនឹងមានការឈឺចុកចាប់ខ្លាំងដែលយើងមិនអាចប្រៀបធៀបបានផ្សេងទៀតពេលដែលដុំនឹងមានដំបៅក្រៅពីឈឺហូរឈាមនឹងមានក្លិនមិនល្អផលប៉ះពាល់នោះបន្ទាប់ពីអ្នកជំងឺគឺអ្នកនៅជុំវិញនៅក្នុងគ្រួសាររបស់គាត់ដោយសារការឈឺចុកចាប់ដោយសារតែមានក្លិនដោយសារតែមានហូរឈាមនឹងប៉ះពាល់ផ្លូវចិត្តនិងផ្លូវអារម្មណ៍របស់គាត់អញ្ចឹងប៉ះពាល់ដល់អ្នកនៅក្នុងគ្រួសារទាំងអស់លើសពីនោះទៀតគឺប៉ះពាល់បញ្ហាសេដ្ឋកិច្ចរបស់គាត់ដែរដោយសារតែគាត់មានមនុស្សម្នាក់នៅក្នុងគ្រួសារមានបន្ទុកជំងឺមួយដែលជំងឺសាហាវឈឺចុកចាប់ពិបាកទ្រាំសក់គ្រប់បែបយ៉ាងនឹងប៉ះពាល់ដល់លោកគ្រូប៉ែតដែរប៉ះពាល់ដល់លោកគ្រូប៉ែតគឺពេលដែលគាត់មកជួបលោកគ្រូប៉ែតដំបូងគាត់លោកគ្រូប៉ែតឃើញថាដំណាក់កាលទី4អារម្មណ៍របស់លោកគ្រូប៉ែតអារម្មណ៍អត់ល្អព្រោះថាគាត់មានការអណិតអាសូរដល់អ្នកជំងឺជាប៉ុនពេកដែលអ្នកជំងឺមានស្ថានភាពអញ្ចឹងគិតថាខ្លួននឹងជួយគាត់ក៏ប៉ុន្តែការដែលជួយនោះនឹងមានដែនកំណត់នឹងមានលក្ខខណ្ឌច្រើនក្នុងការជួយដោយថាมันអាចជួយគាត់បានច្រើនសម្ដៅលើអញ្ចឹងឯងដំណាក់កាលចុងក្រោយដែលថាយើងសង្គ្រោះលែងបានតែម្ដងតើអ្នកជំងឺគាត់នឹងត្រូវបានបាត់បង់ជីវិតដោយសារអ្វីដែរដោយសារតែភាពឈឺចាប់ឬមួយក៏ដោយសារសរីរាង្គណាមួយរបស់គាត់ឈប់ធ្វើការដោយសារជំងឺមហារីកសុដនហ្នឹងបាទសម្រាប់អ្នកជំងឺដែលគាត់ទទួលមរណភាពដោយសារជំងឺមហារីកគឺមានផលប៉ះពាល់សំខាន់ជាងគេគឺពេលដែលគាត់កើតជំងឺមហារីកនៅដំណាក់កាលចុងក្រោយហ្នឹងវាមានប៉ះពាល់ទៅដល់សរីរាង្គដទៃទៀតច្រើនដែលធ្វើឲ្យសរីរាង្គទាំងអស់នោះចុះខ្សោយទាំងអស់ទាំងពីតម្រងនោមទាំងពីថ្លើមនិងសរីរាង្គដទៃទៀតដែលធ្វើឲ្យមានការប៉ះពាល់អញ្ចឹងនៅពេលដែលសរីរាង្គនោះខ្សោយទៅខ្សោយទៅវាឈប់ដំណើរការនឹងធ្វើឲ្យប៉ះពាល់ដល់ជីវិតរបស់គាត់ដែរបាទលោកចាំដិតសង្កេតឃើញថាស្ត្រីកម្ពុជាយើងគាត់មានអាកប្បកិរិយាយ៉ាងដូចម្ដេចដែរនៅពេលដែលយើងនិយាយដល់ដូចជាជំងឺមហារីកសុដនហើយជាពិសេសប៉ះពាល់ដល់អវយវៈផ្លូវភេទអីរបស់គាត់ជាទូទៅតែម្ដងសម្រាប់ស្ត្រីដែលគាត់អត់ទាន់មានជំងឺមហារីកសុដនគាត់ហាក់បីដូចជាមានការគ្មានខ្មាស់អៀនដោយសារតែយើងដឹងហើយថានេះប៉ះពាល់ទៅដល់គេខ្មាស់របស់អ្នកជំងឺអញ្ចឹងគាត់តែតែពេលខ្លះគាត់ចង់ដើដឹងគាត់ចង់លើពីជំងឺហ្នឹងឯងដោយសារតែគាត់អត់តន់មានអញ្ចឹងតែពេលដែលគាត់មានហើយគឺគាត់រហោប៉ែតជួយឯងអញ្ចឹងកាលណារហោប៉ែតជួយគាត់ត្រូវតែបង្ហាញទាំងអស់ហ្នឹងឲ្យដល់គ្រូប៉ែតបានដឹងបានឃើញដើម្បីគ្រូប៉ែតបានជួយគាត់ការខ្មាស់អៀនរបស់ស្ត្រីនៅក្នុងសង្គមរបស់យើងនេះគឺមានផលប៉ះពាល់ខ្លះដែរក៏ប៉ុន្តែហ្នឹងពិបាកបន្តដោយសារតែនេះគឺជាវប្បធម៌ឬក៏ជាប្រពៃណីរបស់យើងយើងមិនអាចនិយាយចឹងញឹកញាប់ចឹងកើតសប្ងាយដែលគាត់អញ្ជើញមកជួបគ្រូប៉ែតភាកច្រើនណាស់ដែលគាត់អញ្ជើញមកនៅដំណាក់កាលមួយដែលគ្រូប៉ែតបាក់ជួយគាត់មែនតើគឺនៅដំណាក់កាលទី4ដុំនឹងធំខ្លាំងដុំនឹងទៅជាដំបៅរលួយដុំនឹងមានហូរឈាមនឹងក៏ផ្សារភ្ជាប់ជាមួយនឹងភាកខ្មាស់អៀនរបស់គាត់ដែរគណៈគាត់ខ្មាស់អៀនគាត់ចង់ឲ្យប៉ែតមើលតែដល់ពេលមួយដែលគាត់ឈឺចុកចាប់ខ្លាំងគាត់ទ្រាំលែងបានពេលហ្នឹងគាត់ត្រូវការគ្រូប៉ែតជាអនុសាសន៍បន្តទៀតតើលោកចាំដិតមានជាដំបូងមានយ៉ាងដូចម្ដេចទៅការបងប្អូនស្ត្រីទាំងអស់ដើម្បីបង្ការខ្លួនកុំឲ្យមានជំងឺមហារីកសុដនហើយក៏ដូចជាមានការដឹងខ្លួនឲ្យមកព្យាបាលតាមពេលវេលាបាទបាទជាសំណូមពរសូមបងប្អូនស្ត្រីទាំងអស់រៀបចំខ្លួនដើម្បីគេចវេះជៀសវាងពីជំងឺមហារីកសុដននេះអញ្ចឹងបើយើងនិយាយពីការគេចវេះឬក៏ជៀសវាងតលតែយើងលើកឡើងវិញរំលឹកឡើងវិញនៅបញ្ហាកត្តាប្រឈមមានកត្តាខ្លះយើងគេចបានកត្តាខ្លះយើងមិនអាចដោះស្រាយបានទេមិនអាចដោះស្រាយបានអញ្ចឹងឧទាហរណ៍កត្តាដែលមិនអាចដោះស្រាយបានឧទាហរណ៍កត្តាដំណរពូជបើសិនជានៅក្នុងគ្រួសារប្រកបមានម្ដាយមានយាយឬអ្នកចំនួនមុនគាត់ដែលជាស្ត្រីមានជំងឺមហារីកសុដន់នឹងគាត់អាចនឹងមិនអាចគេចដូចថាมันអាចកែបានទេมันអាចកែចេញពីខ្លួនយើងកែដែរព្រោះនេះគឺជាការផ្ដោតពីចំនួនមុនមកចំនួនក្រោយ
មានតែការប្រុងប្រយ័ត្នទេកតាផ្សេងទៀតឧទាហរណ៍ថាដូចមានរដូវនៅមុនអាយុ12ឆ្នាំអាហ្នឹងក៏យើងមិនអាចគេចវេះកើតដែរជាកតាធម្មជាតិរបស់មនុស្សម្នាក់ម្នាក់ឲ្យទៅជាមានអញ្ចឹងអញ្ចឹងក៏មិនអាចគេចបានក៏ប៉ុន្តែមានកតាមួយចំនួនទៀតដែលយើងអាចកែបានឧទាហរណ៍ថាដូចលើទម្ងន់លើទម្ងន់គឺយើងត្រូវតែរក្សារបបអាហាររបស់យើងធ្វើម៉េចកុំឲ្យទម្ងន់របស់យើងលើសនិងសំខាន់មួយទៀតនោះគឺត្រូវមានលំហាត់ប្រាណដើម្បីធ្វើឲ្យរូបរាងកាយរបស់យើងហ្នឹងមានស្ថានភាពមួយមាំទាំនិងសមប្រកបទៅតាមរូបរាងកាយរបស់យើងកត្តាផ្សេងទៀតដូចជាស្រាយើងត្រូវកិច្ចវេះដែរទៅកម្អោច្រើនពេកហ្នឹងក៏ជាកត្តាដែលយើងអាចកែតម្រូវបានដែរហើយនឹងការប្រើប្រាស់ថ្នាំអរម៉ូនក្រោយពេលដែលយើងអស់រដូវហើយដែលស្ត្រីទូទៅគាត់មានបំណងក្នុងការថែរក្សានៅបំណងហេតុផលផ្សេងឧទាហរណ៍ហេតុផលសម្ភោះហើយអញ្ចឹងអាហ្នឹងគាត់គួរតែជៀសវាងដែរកម្អោប្រើច្រើនពេកព្រោះថាពាក្យថាច្រើនពេកអាចនឹងធ្វើឲ្យមានហេតុការកើតឡើងផ្សេងផ្សេងអញ្ចឹងទាំងអស់នេះសុទ្ធតែជាកត្តាដែលយើងត្រូវជៀសវាងពីកត្តាប្រឈមមួយទៀតគឺតកតងនឹងការព្យាបាលសូមអញ្ជើញគាត់ដែលខ្ញុំរំលឹកជាលើកទី3ម្ដងហើយម្ដងទៀតគឺមានន័យថាគាត់ត្រូវអញ្ជើញមកជួបលោកគ្រូពេទ្យនៅដំណាក់កាលដំបូងដែលលោកគ្រូពេទ្យមានឱកាសនិងមានលទ្ធភាពច្រើនដែលអាចជួយគាត់ព្យាបាលគាត់ឲ្យគាត់អាចជាបាននិងសូមរំលឹកម្ដងទៀតគឺការព្យាបាលជំងឺហារីកគឺអាចធ្វើអ្នកជំងឺជាបានមិនមែនដូចពាក្យថាកាលណាកើតជំងឺហារីកដឹងតែស្លាប់ឬក៏ដឹងតែមើលមិនកើតពាក្យនោះមិនមែនជាពាក្យពិតទេតែផ្ទុយទៅវិញអ្នកនរអញ្ជើញមកនៅក្នុងដំណាក់កាលដំបូងប៉ែតអាចជួយព្យាបាលយើងឲ្យយើងជាសះស្បើយបាន